បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនៅក្នុងសង្គម Facebook ក៏ដូចជានៅ YouTube ក្នុងគណៈពនិតាខ្ញុំបាទមានប្រភេទជាអាវបាទជាអាវសាយសាយ S សាយ M និងសាយ L ហើយរៀងថតដូចខ្ញុំចេះពេលដែលពាក់អាវទៅឃើញរៀងលយសម្រាប់អ្នកដែលជីមក៏បានសម្រាប់តែការដើរលេងកម្មវិធីគូកំណត់ក៏បានអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចខលមកបានណាខ្ញុំនឹងដាក់លេខនៅលើហ្នឹងហើយអញ្ចឹងចាំមើលខ្ញុំពាក់ថាធាត់អញ្ចឹងទៅពាក់អាវមិនអញ្ចឹងខ្ញុំមានប្រភេទអាវឥឡូវអាវខ្ញុំបាននាំចូលមកហើយបាទណាអូខេបាទនេះមានដូចខ្ញុំអញ្ចឹងពាក់ខ្សែ M បាទនេះអានេះយើងមើលឃើញរៀងដូចជាមិនសូវជាស្អាតហ្មងទេដូចអយ្យអយ្យអញ្ចឹងប៉ុន្តែពេលដែលយើងពាក់ទៅលើខ្លួនយើងទៅវាស្អាតវាធ្វើយើងស្រស់សង្ហាទៅណាមកណាមានភាពជឿជាក់អញ្ចឹងចាំមើលណាពាក់ឲ្យមើលហើយអានេះត្រជាក់សាច់វាត្រជាក់ស្រួលហើយថោកឯងថោកឯងណាឯងមួយតែ3ដុល្លារយកចាប់ពី5ឡើងទៅណាឃើញហ៎បាទនេះពាក់មកវាចេញរៀងអញ្ចឹងនេះបាទហើយមានទាំងអស់ចំនួន5ពណ៌ហើយមានអាវផ្សេងផ្សេងទៀតអញ្ចឹងខ្ញុំនឹងលោឲ្យបងប្អូនមើលមួយពណ៌ម្ដងមួយពណ៌ម្ដងបាទណាហើយបើសិនជាមានចំណាប់អារម្មណ៍អាចតំណតំណងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបាទ010និង017 79 2005ឃើញណាអស់ពលពេទៅបីជាយើងរំអីក៏លយដែរណាទីចេញរៀងអាផ្សេងស៊ីរបស់យើងមានតិចតិចអូខេអញ្ចឹងខ្ញុំសូមដូរអាមួយទៀតណាបាទដូរអាមួយទៀតនិយាយទៅអារបស់ខ្ញុំនឹងមានគ្រប់ពណ៌គ្រប់ពណ៌បាទនេះពណ៌ទាំងអស់5ពណ៌ពេលដែលយើងពាក់មកលើដងខ្លួនយើងព្រោះឲ្យយើងមានភាពជឿជាក់តែណាមកណាយើងមានខ្លួនឯងថាអូស្រស់សង្ហាមែនអញ្ចឹងហើយសាច់វាស្រួលពាក់ស្រួលបោកអត់ប្របាកទេស្រួលហ្នឹងសាច់យឺតស្រួលហើយថោកទៀតណាបាទថោកទៀតអូខេមែនពាក់មកវាចេញរៀងស្អាតហើយត្រជាក់ស្រួលពាក់បាទនេះពណ៌ទី2ណាបាទទៅស្រួលពាក់ហ្មងហើយហ្នឹងពាក់ហាត់ប្រាណស្រួលដើរលេងធ្វើកម្មវិធីគូកណាត់ក៏បានអីក៏បានដែរណាបាទណាពណ៌វាស្រស់គួរឲ្យស្រឡាញ់បាទជាងពណ៌ទី3ឈិតមើលពណ៌ទី3ទីទៅពណ៌សិនតាគួរឲ្យស្រឡាញ់ទាំងអស់បងប្អូនពណ៌សិនតាគួរឲ្យស្រឡាញ់ទាំងអស់ប៉ុន្តែយើងមើលអាវអត់សូវគួរឲ្យស្រឡាញ់ប៉ុន្តែពេលដែលយើងពាក់លើដងខ្លួនយើងគឺស្អាតតែម្ដងសូម្បីតែរឿងដូចខ្ញុំមិនសូវស្អាតផងពេលពាក់អាវនេះទៅគឺស្អាតនេះបាទពណ៌ទី3អស់សាច់វាទុនបាទទុនស្រួលពាក់នេះបាទទុនសុភៈវាមានវាឆ្លិចរៀងតាមដងខ្លួនយើងបន្តិចអញ្ចេះណាអីដៃវារឹបពីនេះបាទណាដៃវារឹបពេលយើងពាក់ចេញមកដងខ្លួនយើងចេញតាមរៀងហើយទៅបីជាអាយនឹងអលងបន្តិចមែនប៉ុន្តែវាឃើញរៀងយើងស្អាតឃើញនេះបាទអូខេអញ្ចឹងខ្ញុំដាក់ពណ៌មួយទៀតណាពណ៌មួយទៀតអូខេពណ៌ទី3ហើយពណ៌ទី4ពណ៌វានិយាយទៅពណ៌ទាំងអស់សត្វតគូឲ្យស្រឡាញ់ហើយមានគ្រប់ខ្សែទាំងអស់ណាខ្សែ S ខ្សែ M ខ្សែ L អាយហ្នឹងមានតែនៅទី B
ตั้งหลายเสียดมีนี่ไอ้สักสูบแปะมพอดไอ้ตำไรเท้าเต๋อย่าจับไปปรามลางเต๋อไอ้เรื่องมวยแต่ไม่ตุนาเต๋อเนี่ยเนี่ยเต๋อแปะเต๋อไปช่วยเลิกเรียงยืนช่วยเลิกเรียงยืนไปยืนแปะมาเคยเรียงสะอาดดึงยมยังเห็นได้เรียงอัศสะอาดเลยเป็นแปะไอ้ตัวสะอาดចាំងដឹងបងប្អូនមកទិញអានឹងដឹងហើយចំណាយតែ15ដុល្លារទេបានអាយ15ឃើញទេហើយទិញសម្រាប់ហើយសាយណាមួយក៏បានបើសិនជាបងប្អូនពេញចិត្តហើយមានទាំងអស់5ពណ៌ហើយមានអាយប្រភេទផ្សេងទៀតណាបាទពណ៌ទី4ពណ៌មួយទៀតពណ៌ទី5នេះ6ពណ៌នេះមានជាអូខេមាន6ពណ៌បាទអធិស្ស្រ័យមាន6ពណ៌ពណ៌ដែលខ្ញុំគិតថាស្អប់ជាងគេគឺពណ៌សសុខស្រឡាញ់ហ្នឹងដោយសារខ្ញុំកិច្ចតែកិច្ចហ្នឹងខ្ញុំខ្ជិលបោកអញ្ចឹងខ្ញុំសុខស្រឡាញ់ពណ៌សប៉ុន្តែដល់ពេលអាយនេះគឺខ្ញុំស្រឡាញ់នៅសាច់ពាក់វាសាច់វាអត់សូវប្រឡាក់ហើយនិយាយទៅវាជក់ទឹកល្អយើងគាត់តែញីតិចច្រាមកណាត់គេល្អខ្លាំងហើយពាក់មកលើដងខ្លួនកពណ៌ទាំងអស់ពាក់ទៅឃើញឆើញស្អាតហ្មងឃើញស្រស់សង្ហាហ្មងអញ្ចឹងណាអត់ជឿទេមិនដឹងអាយហើយអាយនេះបើសិនជាធំឧទាហរណ៍ថាវារៀងធំបន្តិចណាបើរៀងធំបន្តិចខ្ញុំមានម៉ាស៊ីនសម្រាប់បញ្ចូលទៀតហើយបងប្អូនយកចំនួន5អាយឃើញទេគេទៅវាជួយឲ្យទៅត្រូវសាយរបស់យើងអានេះដូចខ្ញុំពាក់សាយអឹមអញ្ចឹងជួយហ្មងឃើញទេវាចេញភាពអាសិក្សារបស់យើងមកហ្មងយើងលើករំបាត់ disco អីក៏មានចេញរៀងរបស់យើងហ្មងណាយើងទៅដើរលេងកម្មវិធីយកឡើងជុលក្លឹបជុលអីក៏បានហើយស្រួលអត់ប្របាក់នៃការកបោកទេយើងពាក់អាវក្រាស់ខ្លាំងអីចឹងបោកហើយមើលមកអត់ចេញរៀងយើងស្អាតទេនេះអូខេនេះពណ៌ទី5ហើយពណ៌មួយទៀតនេះពេជ្រពណ៌ដែលគេពេញនិយមជាងគេតែពណ៌មិញក៏ស្អាតដែរពណ៌ខៀវបាទស្អាតពណ៌ខៀវវាទឹកស្អាតគ្រប់ពណ៌កណាត់សាច់កណាត់ហ្នឹងអាស្អាតស្អាតគ្រប់ពណ៌នេះបាទនិយាយទៅរឿងឯហ្នឹងគឺមិនថាមានធាត់មានស្គមមានអីទេពេលតែពាក់ចេញមកគូឲ្យស្រឡាញ់រៀងខ្លួនឯងកាប់តាន់ពាក់មើលរៀងល្អស្អាតទេពេលពាក់ហ្នឹងចូលទៅស្អាតហើយអត់ថ្លៃទេ1ទៅ3ដុល្លារទេយក5 15ដុល្លារស្មើនឹងយើងទិញអាវមួយអត់ថ្លៃនៅហាងក៏អត់បានផងហើយនឹងលក់នេះសម្រាប់ខែហ្នឹងអញ្ចឹងណាខែក្រោយយើងលក់ផ្សេងសម្រាប់បងប្អូនចង់បានណាបាទតែខ្ញុំដាក់កាមេរ៉ាអញ្ចឹងមើលអត់សូវជាខ្ពស់ហ្មងតែពិតដោយសារកាមេរ៉ាវាងទេតាមពិតអាយនឹងវែងត្មមត្មមយើងលើកទៅវាគាត់តែចេញរៀងយើងតិចតិចទេហើយហាត់ប្រាណនេះស្រួលហើយចឹងចង់ដោះអាយនឹងយកទៅធ្រាប់ជូតញើសហើយពូតឲ្យបោកអលាស់វិញលឿនឆាប់ស្ងួតហើយក៏មានប្រភេទជាអាយយឺតនេះអាយយឺតបកង់បាទអាយយឺតបកង់យើងអាចពាក់ពីក្រៅសាច់វាល្អខ្លាំងមែនតើសាច់វាយើងមើលទៅអត់ស្អុយជាស្អាតហ្មងនេះមែនទេប៉ុន្តែប្រភេទតេតុងនឹងអាចដែលថាយើងកាត់ប្រភេទនេះគឺសម្រាប់តម្រូវរាងមនុស្សអាយុ45ចុះក្រោមពាក់ទៅនឹងមួយតឹងតាពីភាពស្រស់សង្ហាហើយមកទឹកក្មេងជាងវ័យដូចខ្ញុំចាស់អាយុ36 37ហើយពេលឯងហ្នឹងមកនៅសារអាយុ27 28ហ៎ចាំមើលខ្ញុំលោឯងហ្នឹងស្អាតអត់ពាក់ឃើញស្អាតហ្នឹង
ឃើញទេបាទអានេះពាក់អត់រើសវ័យទេដោយសារយើងអាចពាក់លើដងខ្លួនយើងមកវាជួយធ្វើឲ្យយើងមានសម្រស់កាន់តែខ្លាំងជាងវ័យបើថាអានេះថ្លៃហ៎បាទអានេះថ្លៃមួយ10ដុល្លារហើយនេះយើងលក់នៅក្នុងហាងមួយផែជា15 10អីតែថាខ្ញុំយកដុំខ្ញុំមកដល់ថ្មីហើយខ្ញុំដើម្បីឲ្យគេស្គាល់ទៅលើផេកខ្ញុំលក់ក្នុងតម្លៃមួយពិសេសនៅក្នុងការខាតឡើយទេអញ្ចឹងបាទណាស្អាតហើយអាហ្នឹងនៅស្រុកខ្មែរយើងអត់មានច្រើនទេខ្ញុំយកមកតិចទេបាទឃើញទេបាទអានេះ size M បងបងប្អូនណាមានពីរ size size M និង size L អាយដវិញមាន2 ម៉ូតមាន mode នឹង1និង mode នេះ1ចាំមកខ្ញុំពាក់មើលស្អាតតែពណ៌អីខ្ញុំនាំចូលមកសិតតែឲ្យពណ៌ស្អាតទាំងអស់ឃើញតែក្រាស់ចឹងតែសាច់វាត្រជាក់ហើយនេះសាច់វាត្រជាក់ឃើញទេសាច់វាត្រជាក់ណាស់នេះវៀតណាមមានអាវនេះមួយទៀតសាច់កាពើបាទសែលសែលនេះនេះលក់លក់លក់អានេះមាន3ពណ៌ដូចគ្នាមានពណ៌នឹងហើយពណ៌ទឹកបិចនេះពណ៌ទឹកបិចហើយពណ៌ខ្មៅហើយនឹងពណ៌មួយទៀតពណ៌ទៀនឈាមជ្រូកអានេះកັບលាវណាកັບលាវក៏បានហើយយើងអាចរត់បានធម្មតាណាណាសាច់វាស្រួលទុនសិតល្អអឺយើងពាក់មកមានរៀងណាតែប្រភេទអាននេះយើងចូលរួមកម្មវិធីធំធំបានណាសាច់អាវនេះយើងចូលរួមមិនថាចូលរួមកម្មវិធីអពាពិពាខួបកំណើតកម្មវិធីធំទូចអីណាអាចចូលរួមបានណាវាជួយចិត្តប្រភេទអាវដែលខ្ញុំនាំចូលទាំងអស់សាច់វាល្អហើយពេលដែលយើងពាក់ទៅលើដងខ្លួនយើងវាជួយរៀងយើងជួយធ្វើឲ្យយើងនឹងចេញមកភាពស្រស់សង្ហាអញ្ចឹងមកខាងខាងអូខេមកតែតែតោះទៅបែរអើអើអើចង់ក្រោយអីនេះយីអាយូតាមនេះទៅវៀតណាមមើលវៀតណាមយូសេរីនCalifornia, USA. What's that? Huh? Okay, I get, no? And I thought that day, I tried this, you know, I'm sure my own chin. I'm with the family, eh? And then, eh? With the family, eh? Let me cook side, then, huh? Side M, side S, side L, no? Google Translate. S, M, L, mid by side.
โอเคคอมพลีทบ้องๆบ่ซั่นสิมีจนาบารมตักตองนํากะอายืดสายยืดให้สายออลๆนี่นะสายออลๆให้แปะมาคู่ให้สลายเรียงคนเองคอมพลีทอาจตะเนะตะนองตามบ้านระยะเลขโทรศัพท์010 และ017 2005โอเคบ๊ายบาย